អញ្ចឹងវាពួកហ្នឹងវាបើយើងនិយាយទៅវាកាំងគេថាវាវាទទួលនៅការគៀបសង្កត់ពីនីសារ៉ាត់អាមេរិកដាក់ទណ្ឌកម្មប៉ះពាល់ដល់ប្រយោជន៍គេអ្នកកាន់លុយធំសម្រាប់ចិញ្ចឹមនៅគណៈបកប្រជាជនអញ្ចឹងណាអញ្ចឹងបើយើងអសោកងាយនេះខ្ញុំអត់មានការមានសក្តីអ្នកខ្លះគេថាយើងបានជោគជ័យតែមកគេដកចេញហើយឥឡូវថែមម៉ាយនីម៉ាម៉ាយម៉ាណាទៀតខ្ញុំដូចជាមិនជួមិនជួត្រង់ថាម៉ាយម៉ាហ្នឹងគេបានចូលពីក្នុងក្រមការពីកាលណាមកស្រាប់តែលេចឃើញម៉ាយម៉ាមកតែតែយើងជាខ្មែរយើងមើលទៅថាសម្ពាធសារ៉ាត់អាមេរិកចាប់ផ្ដើមធ្វើឲ្យពួកនឹងបារម្ភហើយបារម្ភតាំងពីសម្ពាធលីចង្កាត់ហ្នឹងផងសម្ពាធគេដកទូដកទូចេញផងហើយសេដ្ឋកិច្ចក៏ជុំកលុងទៀតអញ្ចឹងសប្ដាហ៍នេះរបបហ្នឹងវាវាកំពុងតែបំផន់ផ្នែកសង្គមជាតិនិងអន្តរជាតិណាខ្ញុំខ្ញុំអត់មានចាប់អារម្មណ៍រឿងដកម្ដងហ្នឹងទេព្រោះសំខាន់សំខាន់យើងចង់បានរាជរដ្ឋបាលមួយការសម្រេចចិត្តណាមួយឲ្យបានយើងមានការជឿជាក់ណាតើតើមានមានការដឹកនាំត្រឹមត្រូវដល់មានបើកបើកឈប់នៅការបោះឆ្នោតត្រឹមត្រូវឡើងវិញមកអានឹងបានយើងមានសង្ឃឹមហើយដល់រ៉ាប់ណាតកូលហ៊ុននៅតែគាត់កាន់ចង្កូតកម្ពុជាគាត់ចង់ធ្វើអីធ្វើតាមទៅធ្វើចិត្តឥឡូវគាត់ថាគាត់ដកចេញស្អាតឡើងគាត់ដកដាក់ចូលមកវិញក៏យើងទាំងអស់គ្នារងមិនអាចធ្វើអីកើតទេយើងនិយាយទៅវាធ្លាប់ឮសូរថាកាត់ព្រៃឈើណាយកកាត់ក្បាលបើទប់ស្កាត់នៅការបំផ្លាញព្រៃឈើប្រហែលដាច់ក្បាលដាច់ក្បូងហើយអានឹងវាជាជាទម្លាប់មួយយើងដឹងហើយថាសម្ដីជុំប្រាច់ការយកជាគ្នាមិនបានទេខ្ញុំសូមជម្រាបបងប្អូនខ្មែរថាយកជាគ្នាមិនបានហ្មងគឺថាដើម្បីឲ្យយើងទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរហើយក្រៃសង្គមអន្តរជាតិក្រៃមានជំនឿចិត្តណាថាវាអាចសង្ឃឹមបានប្រទតតែមកបរិបទភ្នំពេញហ្នឹងណាទទួលយកនៅដោះលែងប្រជាជនខ្មែរដែលចាប់នោះអារុចឹងចាប់ក៏ចាប់ទៅយើងចងក៏ចងទៅហើយយើងចង់ដកដកទៅហើយមាននៅតែអំពើផ្ដាច់ការវានៅតែអ្នកសម្ដីចេញមកពីជនផ្ដាច់ការយើងមានទំនុកចិត្តណាខ្ញុំសូមសួរបងប្អូនខ្មែរវាមានទំនុកចិត្តពីណាមកគេចង់ធ្វើអីក៏ធ្វើស្រេចឥឡូវយើងឃើញអន្តរជាតិអាមេរិកគេដាក់ទណ្ឌកម្មទៅប៉ះពាល់ដល់ប្រយោជន៍គេហើយពលម្នាក់ហ្នឹងកាន់លុយកាក់ធំណាដើម្បីចិញ្ចឹមបបប្រជាជនហ៎ហើយថែមទាំងទូតគេដកចេញពីស្រុកខ្មែរទៅអាម៉ាស់មុខដូចជាស្អីហ្នឹងហើយឥឡូវហ្នឹងក្រឹងតែយើងថាដកបបប៉ុណ្ណឹងយើងជំនឿជំនឿចិត្តណាយើខ្ញុំខ្ញុំដូចថាឥឡូវហ្នឹងហេតុមិនដឹងថាអ្នកទាំងខ្ញុំទំលឺសូលបងស្រីមានប្រសាសន៍ថាថែមអា NACL MB ណាទៀតហើយគឺថាវាទៅចេះទៅទៅរួចទៅកើតដែរណាហើយបើសិនជាមានការករណីនឹងការឡើងតើម៉ែម៉ាម៉ែម៉ែម៉ាសិទ្ធិប្រទេសហ្នឹងចូលពីកាលណាមកហើយមានបាទមីយ៉ាន់ម៉ាបាទមីយ៉ាន់ម៉ាហ្នឹងចូលពីពេលណាមកហើយមានដាក់ប្រមាណខេតដែរហើយប្រទេសមានមីយ៉ាន់ម៉ាហ្នឹងស្អីដែរជាជនផ្ដាច់ការហ្នឹងមើលថាវាគ្មានលក្ខណៈណាមួយដែលរបបព្រំពេញហ្នឹងវាតាក់តងទៅយើងមានទំនុកចិត្តថាប្រទេសដែលចូលហ្នឹងគាត់ដើរនៅលទ្ធិប្រជាធិបតេយ្យហើយមានយាមាច្បាំងក៏ច្បាំងហើយផ្ដាច់ការក៏ផ្ដាច់ការហើយយើងមានទំនុកចិត្តអីតែវាត្រូវគ្នាជាមួយអាអ្នកដឹកនាំហ្នឹងទៅវាចង់ថាម៉េចក៏ថាទៅតែយើងជាខ្មែរយើងក៏ស្ដាប់មើលទៅយីបាទម៉ាយម៉ាចូលពីកាលណាមកលើកយ៉ាងយើងវាមហូហេតណាអញ្ចឹងខ្ញុំសប្ដាហ៍នេះខ្ញុំដែលកម្រងការថាទៅធ្វើបាតកម្មប្រហែលអាទិត្យទៀតនោះខ្ញុំក៏មិនទាន់បានទទួលដំណឹងអីដែរគឺតាមមកខ្ញុំមិនទាន់បានតាមសាស្ត្រសួរផងឃើញខាងយើងនេះបានចេញមកប្រកាសដែរថាមិននៅតែបន្តធ្វើប្រហែលជានៅបន្តធ្វើនឹងហើយតាមមើលព្រោះម្នាក់ម្នាក់គេអត់មានជំនឿចិត្តទៅការដកចេញពី CLV នឹងទេហើយខ្ញុំក៏អត់មានជំនឿដែរយើងគិតថាតកូលហ្នឹងគាត់កំពុងតែបារម្ភហើយបារម្ភដោយសារពាក្យកាំងគេថាអាមេរិកគេធ្វើកន្លែងណាដែលឲ្យវាជិះចាប់ណាហឺដែរផកគេអានោះវាចាប់ជិះចាប់ហើយអានោះប៉ះពាល់ដល់លុយកាក់វាប៉ះពាល់ដល់ការចិញ្ចឹមរបបព្រំពេញហ្នឹងអញ្ចឹងហើយបានវាគួរឲ្យអាម៉ាស់គេណាគាត់បោះមុខមកហៅអំចាស់ឡាយហើយណាគេដាក់កដាក់ទៅហើយអាទូទុំក៏ដោះចេញតាមមនុស្សដល់ពេលបានន័យថាគេមិនចង់រាប់អានណាសំបីតទូតគេដកទៅដកចេញហើយហើយតាមប្រមាណប្រទេសទៀតទីទៀតហ្នឹងគេថារបបព្រំពេញនេះបើសិនជាមិនដូចរិយាប័ត្រនៅទទួលនៅការបោះឆ្នោតត្រឹមត្រូវហើយឥឡូវហ្នឹងបើថាដកក៏ដកប៉ុន្តែយើងសួរថា
បើមានចេតនាល្អរបស់ប៉ុណ្ណឹងគេកែបងប្អូនធ្វើបាតកម្មស្រាប់តែចិត្តល្អណាដកចេញឲ្យថែមណាទៅពីពីបើមិនថាចិត្តល្អរបស់ប៉ុណ្ណឹងចង់ឲ្យសង្គមអន្តរជាតិគេមានជំនឿចិត្តស្អីដែលធ្វើតែធ្វើខ្ញុំគិតថាវាគួរតែឈប់នៅបញ្ចប់នៅការធ្វើទុកបុកម្នេញកសកម្មជនបរិស្ថានក្តីសកម្មជនខាងបរិស្ថានក្តីបើកចំហអ្នកដែលខ្លួនចាប់ប្រមាណនឹងលែងទាំងអស់មកអានឹងសំខាន់ជាងអីទៅទៀតបានបង្ហាញថាអូរបបនេះណាចង់ស្ដារនៅប្រជាធិបតេយ្យហ្នឹងមិនមែនគាត់ណៃចង់ដកចង់ហើយឥឡូវបើសិនជាវាដកអញ្ចឹងឯងងាយស្អែកខាន់ស្អែកបើសម្រេចចិត្តដាក់ចូលមកវិញយើងធ្វើអីកើតអានឹងយើងគិតតែប៉ុណ្្នឹងដល់ហើយស្អីដែលចង់ឲ្យឃើញល្អជាងនឹងទៅទៀតដូចខ្ញុំថាអញ្ចឹងចង់ឲ្យប្រជាពលរដ្ឋខ្មែរមានទំនុកចិត្តអសង្គមអន្តរជាតិមានជំនឿទៅតែចាប់ផ្ដើមបើកចំហនៅការបោះឆ្នោតចាប់ផ្ដើមលែងសកម្មជនគ្រប់បែបយ៉ាងឲ្យគេមានសិទ្ធិសេរីភាពឡើងវិញមកហើយរៀបចំការបោះឆ្នោតឲ្យត្រឹមត្រូវមកអានោះມັນគេមានជំនឿហើយគេអសបងាយមានណាគេជឿគេដឹងថាអូអាមួយនេះតាំងពីគេដាក់សម្ពាធទៅលើអាអ្នកកាន់លុយលុយយងផាត់នឹងមកហើយទូតគេដកចេញចិត្តវាកាន់បោមុខអាម៉ាស់មុខអីហើយសំខ្ញុំថាដរាបណាហ៊ុនសែននៅតែកាន់ចង្កូតកម្ពុជាណាការសម្រេចចិត្តណាមួយយើងអត់មានទំនុកចិត្តមានសេចក្តីកក់ក្តៅទេខ្ញុំសូមជម្រាបទៅកក់ក្តៅយ៉ាងម៉េចពួកគេដូចនឹកថាអញ្ចឹងចង់ចាប់ណាចងណាលែងណាក៏លែងមកណានឹកឃើញហៅគេមកឡងកោះតឡាការដោយលោកគឹមសខាកាត់ក្តីអារឿងក្បត់ជាតិប្រមាណឆ្នាំហើយណាតឡាការកំពូលនោះកាត់នឹងប្រមាណមិនដែលថាជន់ចោតចោតណាមួយរកផោះតាំងថាឡើងតឡាការកោះហៅតាមតែតំណឹងចិត្តបើគាត់ក្បត់ជាតិរឿងបញ្ហាមួយគួរមកដល់សប្ងាយបង្ហាញលើភាពចាក់ស្ដាយណាមួយទៅមើលទៅជារបបសប្ងាយនេះខ្ញុំមើលទៅដរាបណាតកោហ៊ុនដឹកនាំស្រុកខ្ញុំគឺថាសង្គមអន្តរជាតិនៅតែគ្មានការទុកចិត្តដែរໃຄស្មើគ្នាប្រជាពលរដ្ឋដែរបើទុកចិត្តណាបានរបបផ្ដាច់ការនោះគាត់ចង់ធ្វើតាមតម្រូវចិត្តគាត់ណាបើគេសំពងគាត់ទៅគេដាក់សម្ពាធទៅលើគាត់ទៅគាត់បង្ហាញទៅអឺគាត់ចាប់ផ្ដើមស្ដាប់ប្រជាពលរដ្ឋណាបើគាត់មានបើបេះដូងប៉ណ្ណឹងនឹកឃើញណាស្អីដែលប្រជាពលរដ្ឋស្នើខ្ញុំជម្រាបទៅបងប្អូនខ្មែរសេចក្តីស្នើរបស់ប្រជាពលរដ្ឋសេចក្តីសំទុះសំពះរង្វាន់នឹងឡើង40ឆ្នាំមកហើយឃើញណាហើយឥឡូវហេតុអីបានចាប់ផ្ដើមបើសាស្អីវាប៉ះវាប៉ះទឹកកិច្ចរឿងអាអ្នកដែលអសើចេះលីចង្ផាត់អ្នកកាន់លុយធំតែអ្នករងលុយចិញ្ចឹមក្បាលពួកអាក្បត់ជាតិអស់ហ្នឹងអញ្ចឹងបានខ្ញុំថាយើងខ្ញុំអត់មានក្រីរីករាយឬក៏មានរំភើបចិត្តអីទេខ្ញុំចង់ដឹងថាបើវាមានចិនមានបំណងល្អដល់ប៉ុណ្ណេះកណ្ដាប្រជាពលរដ្ឋនាំគ្នាធ្វើបាតកម្មជុំទៅតាមពិតដោយសារសារដ្ឋអាមេរិកតាទៀតសារដ្ឋតនកម្មតាហើយគេដកទូកធំវាអាម៉ាវាបើបើមកបើវាចេះស្ដាប់ប្រជាពលរដ្ឋខ្មែរអញ្ចឹងយល់បញ្ហាគ្នាដែលជាប់កាប់គេលោកថាច់សិក្ខាបច្ចសកម្មជនគ្រប់បែបយ៉ាងគណៈបកដែលរំលែកគេនោះឥឡូវនឹងឲ្យសិតពួកគាត់នៅបើកចំហនៅការបោះឆ្នោតត្រឹមមកដើម្បីឲ្យគេជឿថាសម្ដីយើងនឹងគោយកជាគ្នាបានបើយើងសម្ដីអ្នកដឹកនាំពួកជនផ្ដាច់ការនឹកឃើញពេលណាចង់ធ្វើពេលហ្នឹងវាចង់មកពៀនបិទក្បិតបើកបើកស្រែកទៅវាទៅវាមិនយើងជាយើងជាខ្មែរយើងមានទំនុកចិត្តបានដែរចឹងសន្តិចឹងអឡូវនោះខ្ញុំបន្ទាវនាវថាគាត់ឯងក្រន់បើណេះចេះស្លាប់ប្រជាពលរដ្ឋដល់ប៉ុណ្្នឹងហើយប្រជាពលរដ្ឋគឺអង្វរការបោះឆ្នោតត្រឹមទៅប្រហែល30 40ឆ្នាំហើយធ្វើបានអត់ធ្វើអំពើនោះឲ្យបានបើថាធ្វើមិនតាន់បានចាប់ដើមលែងសកម្មជនដែលចាប់គេដាក់ឃុំគេនោះឥឡូវនោះធ្វើអញ្ចឹងឲ្យបានមកបានអង្គសង្គមអន្តរជាតិពលរដ្ឋខ្មែរក៏មានជំនឿអំណាចនៅលើដៃវាយើងមានទទួលចិត្តឲ្យបានជន់ប្រជាការនោះនៅពេលណាគេដាក់សម្ពាធទៅវាឈឺទៅវាក៏ធ្វើកណ្ដាលទៅដកចេញឥឡូវហើយខ្ញុំក៏ចម្លែកដែរថាថែមស៊ីអឺម៉ាយអាម៉ាណាហើយម៉ាយអាម៉ានោះសំណំតែប្រទេសប្រជាធិបតេយ្យត្រឹមត្រូវហ៎លោកហើយដល់ចាប់ច្បាំងប្រមាណសង្គ្រាមនៅក្នុងស្រុកហើយអ្នកផ្ដាច់ការប្រជាជនផ្ដាច់ការហ្នឹងអាកណាតប្រឆាំងខ្លួនឯងក៏មិនរីកទេបាទចាចឹងខ្ញុំសូមអរយោបល់ប៉ុណ្ណេះសិនតែខ្ញុំនៅសម្រាប់អ្នកតាំងពីបងប្អូនខ្មែរខ្ញុំអត់មានសន្តិចេញមកពីជនផ្ដាច់ការខ្ញុំអត់មានទំនុកចិត្តជឿអីអត់មានសង្គមទេបាទពួកសន្តិវារឿងផ្សេងតែតង្វើបើថាខ្លួនមានសន្តានចិត្តដល់ប៉ុណ្ណេះចេះស្ដាប់ប្រជាពលរដ្ឋខ្មែរដល់ប៉ុណ្ណេះណាហើយចុះឥឡូវចាំបាច់ណាគេប្រាប់ទៀតចាប់មនុស្សប្រមាណអ្នកដែលដាក់គេនៅក្នុងគុកណាមិនក៏មិនព្រមលែងគេមកដើម្បីឲ្យគេមានជំនឿថាអូយើងនឹងចេះស្ដាប់ប្រជាពលរដ្ឋចេះស្ដាប់នេះការទូកបង្វររបស់សង្គមអន្តរជាតិប្រមាណ40ឆ្នាំហើយគ្រាន់តែឥឡូវនេះចេះស្ដាប់ប្រសាស្អីដូចគាត់ថាអញ្ចឹងសាររដ្ឋអាមេរិកគេចាប់សំពងហើយអាអ្នកចិញ្ចឹមរោលុយចិញ្ចឹមក្បាលពួកអាថោកទៀតក្បត់ទៀតអត់ទេនោះ
ចឹងហើយបានថាខ្ញុំហ្នឹងខ្ញុំសូមមកយោបល់ប៉ុន្តែទាំងប៉ុន្តែខ្ញុំជាមកមានការរំភើបអីទេពួកខ្ញុំគិតថាបើវាធ្វើឲ្យល្អជាងនេះទៅទៀតវាចាប់ផ្ដើមលែងសកម្មជនដែលវាចាប់ចងមកហើយមានរៀបចំនៃការបោះឆ្នោតបោកចំហមកអាហ្នឹងបានថាខ្លួនឯងចិត្តកូនប្រុសពិតប្រាកដនៅស្ដាប់ប្រជាប្រដ្ឋខ្លួនឯងពិតប្រាកដប្រក្រតតែគេដាក់តនកម្មព្រមធ្វើឯងចេះធ្វើឯងចុះយើងអត់មានទំនុកចិត្តទេបាទចាចាសសូមអរគុណលោកសីថាថាចាចាសលោកសប៉ុននៅពេលដែលហ៊ុនសែនប្រកាសបញ្ចប់ CLV នៅក្នុងថ្ងៃទី20ចាខែកក្កដាយ៉ាងនេះចាអូខែកញ្ញាចាយើងឃើញថាអ្នកដែលជាប់គុកដោយសារតែមិនគ្រប់គ្រង CLV ក៏មានមិនធម្មតាដែរគឺមិនតិចទេគឺច្រើនដែរចុះហេតុអីការដែលសម្រាប់ចិត្តមិនសម្រាប់ចិត្តបញ្ចប់កងត្រា CLV ជាមួយនឹងវៀតណាមជាមួយនឹងឡាវហ្នឹងចុះហេតុអីអ្នកដែលមិនគ្រប់គ្រងនេះឥឡូវនេះហ៊ុនសែនបញ្ចប់បានន័យថាយល់ស្របជាមួយនឹងអ្នកដែលមិនគ្រប់គ្រងអញ្ចឹងហេតុអីបានជាអ្នកដែលជាប់គុកដោយសារតែ CLV នេះហ៊ុនសែនមិនបោះលែងតើមានអ្វីនៅពីក្រោយខ្នងចាស់សុំចឹងអរគុណថ្លែងគុំប្រសងជៀបជួបបងប្អូនជុំជាតិហ្នឹងហើយជៀបជួបពួកគាត់គឺបញ្ហាលោកហ៊ុនសែនតែពិតមិនមែនទូនទីរបស់គាត់ទេក្នុងរឿងបញ្ហា CLV រឿងអីហ្នឹងគាត់ជាប្រធានប្រតិភូគឺជាអ្នកតាក់តែងច្បាប់ប៉ុន្តែគាត់ធ្វើការនឹងដូចអត់មានវិជ្ជាជីវៈអត់មានក្រមសីលធម៌ទូនទីអីទេគាត់ប៉ាណាប៉ាណីហ្នឹងមែនទេឯលោកហ៊ុនសែនគិតថានៅក្នុងប្រទេសកម្ពុជាទាំងមូលគ្មាននរណាចេះដល់ខ្លួនឯងដែលអាចសម្រេចអ្វីបានទាំងអស់ទេយ៉ាងម៉េចក៏គាត់ធ្វើនយោបាយរដ្ឋអាហ្នឹងគាត់អាចមានសិទ្ធកាត់ព្រោះអាហ្នឹងនៅក្នុងចប់ description ណាចាតែដល់ពេលឥឡូវគាត់ប្រធានប្រតិភិយដូច្នេះគាត់មកមិនមែនធ្វើជាអ្នកតាក់តែងច្បាប់ទេឥឡូវគាត់ធ្វើជាអ្នកប្រតិបត្តិវិញណាយើងត្រូវដឹងថារដ្ឋសភាតឡាកាហើយនឹងប្រតិបត្តិហ្នឹងគឺដាច់ប្រឡែកពីគ្នាហ្មងគឺអត់មានពាក់ព័ន្ធគ្នាទេណារដ្ឋធម្មនុញ្ញក៏ចែងដែរតែដោយករណី CLV គាត់ចេញមកប្រតិកម្មជាមួយក្រុមបាតកោយុវជនឥឡូវហ្នឹងដកហ្នឹងក៏គាត់ចេញមកប្រតិកម្មចង់លឿនជាងគេផងក្នុងអានខ្ញុំអានសារ Facebook របស់គាត់ហ្នឹងណាចា៎នេះសរបញ្ជាក់ថាអាលបែងនេះគាត់លេងហ្នឹងវាអត់មានតម្លៃព្រោះនៅក្នុងការដកហ្នឹងគាត់ទៅសេបើយើងអានចុះអានឡើងទៅវាប៉ាណាប៉ាណៃវាមិនមែនជាគំនិតដកទៅដើម្បីប្រយោជន៍ជាតិទេគាត់ដកទៅដើម្បីផ្ចាញ់ផ្ចាលពួកដែលជំទាស់អានឹងគម្រោង CLV ហ្នឹងទៅវិញដូច្នេះអាចេតនាពីក្រោយខ្នងហ្នឹងវាអត់មានសុចរិតភាពអត់មានការស្មោះត្រង់បាទអមេរិកស្មោះត្រង់ទេដូច្នេះ CLV ដើម្បីផ្សេងផ្សាលយ៉ាងម៉េចលោកចាក្នុងចំណុចណាដែរដែរដូចគាត់និយាយថាគាត់ដកដាវចាញ់ពីពួកប្រឆាំងពួកជ្រុលនិយមអញ្ចឹងជិះមើលឲ្យដួលត្រឡប់ត្រលិនអីចឹងណាគាត់ហៅពួកដែលជំទាស់ហ្នឹងទៅតែពួកជ្រុលនិយមពួកអីចឹងទៅប្រជាពលរដ្ឋពីជ្រុលនិយមអីកាលណាគាត់ប្រជាពលរដ្ឋមានសិទ្ធិបារម្ភរឿងទឹកដីខ្លួនឯងជាមតិណាជាមតិជាការរិះគន់ជាយោបល់ជាសំណូមពរគាត់អត់ទៅលៀបពួរថាគេជ្រុលនិយមទេណាហ្នឹងហើយហើយគាត់ថាដកអញ្ចឹងទៅដល់ឲ្យពួកនឹងគុំឲ្យមានអត្តពលគុំឲ្យធ្វើអីកើតជ្រុលនិយមនឹងដាច់កដាច់ក្បាលអីចឹងណាពាក្យសម្ដីរបស់គាត់សេណាចាគឺវាអត់ស័ក្តិមមូលទៅនឹងអ្វីដែលយើងហៅថាប្រយោជន៍ជាតិទាំងអស់វាទៅជាការយកយុវជនយកប្រជាជនខ្លួនឯងជាសត្រូវអញ្ចឹងណាប៉ុន្តែដល់ជាតិពិតអ្វីដែលគាត់សរសេរនឹងវាប្រឆាំងគោលការណ៍របស់ CLV ព្រោះ CLV នេះប្រព្រឹត្តមក25ឆ្នាំហើយហើយមានបទបញ្ជាមានច្បាប់មានបៃឡមានគោលការណ៍អីច្បាស់លាស់ណាបើថាភាគីណាមួយចង់ដកបើខ្ញុំចាំមិនភ្លេចទេក្នុងមាត្រាទី22ចំណុចវគ្គទី4បើភាគីណាចង់ដកត្រូវសរសេរលិខិតជាលិខិតអសរមុន6ខែឥឡូវបើយើងមើលលិខិតរបស់រដ្ឋមន្ត្រីក្រសួងការបរទេសលោកសុចិន្តាសោភាហ្នឹងក៏ទៅបញ្ចុះថ្ងៃទី20ហ្នឹងឯងហើយលិខិតគាត់ទៀតនោះក៏ពិបាកនឹងពិបាកនឹង authenticate ណាគឺធ្វើចានុគលកម្មថាពិតប្រកបឬក៏សេនឹងយ៉ាងម៉េចព្រោះអីគាត់អត់មានវ័យត្រាទេគាត់គាត់តែសញ្ញេបើប៉ុន្តែបានប្រើ head letter របស់ក្រសួងការបរទេសហើយអ្វីដែលសំខាន់ហ្នឹងគឺការសេនឹងគឺយកមាត្រាខុសមិនមែនទៅលើមាត្រាដែលនិយាយអំពីការដកខ្លួនទេចា៎មាត្រាដែលគាត់យកទៅលើមាត្រាទីប្រមាណនោះផ្សេងអញ្ចឹងយើងទៅមើលទៅទីថាតើចេតនានឹងជាការដកឬក៏ជាការបំភ័យស៊ីពេលវេលាពួកអីទឹកទៅសេន2 3ថ្ងៃមុនហ្នឹងបើន័យថាមិនទាន់ដកបានទេយើងត្រូវចាំ6ខែខាងមុខទៀតប៉ុន្តែលោកហ៊ុនសែនខ្លួនឯងនឹងគាត់មកទៅសេថាដូចដកបានហើយអញ្ចឹងណាហ្នឹងហើយតែវាជាលក្ខណៈល្បិចកលបោកប្រាស់ដែលធ្វើឲ្យជីវរត់អត់ជឿដោយពូស៊ីថានិយាយអញ្ចឹងពូស៊ីថាគាត់និយាយអញ្ចឹងថាចេញមកដូចតឹងទឹះអត់មានវិជ្ជាជីវៈ
ប្រទេសជាតិទាំងមូលប្រជាពលរដ្ឋ16លានអ្នកយកមកលេងសើចដូចក្មេងបិលបិលអញ្ចឹងហើយយើងទៅឲ្យជឿមិនណាឲ្យជឿមិនវាទៅជាថាបាទណាបាទណីបើយើងនិយាយទៅធ្វើកិច្ចការដូចមនុស្សវិកលចរិតអញ្ចឹងយើងពិបាកជឿអានឹងមួយហើយមួយទៀតគោលការណ៍នៃការដកនេះណាក៏យើងត្រូវតែដោះលែងណាដូចស្រីសេនតរីនិយាយឡើយថ្ងៃ2ថ្ងៃណាគាត់តែមានថាដោះលែងទេអឺយុវជនដែលចោតរឿងជំទាស់ CLV ជាពិសេសថ្ងៃ18ហ្នឹងចា៎ថ្ងៃ18ហ្នឹងលោកហ៊ុនសែនខ្លួនឯងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានប្រកាសថាជោគជ័យហើយកំចាត់ពួកជ្រុលនិយមហើយកំចាត់ពួកអបគមអីសំទោសពួកអឺបង្កអចលាចលបំផ្លាញសន្តិភាពមិនអគុណសន្តិភាពអីហ្នឹងប្រើពាក្យពេចន៍អស់ហ្នឹងវាជ្រុលហើយដល់ពេលអ្នកកសែតសួរថាតើដល់រោគផ្ោតាំងអីខ្លះគាត់ថាមានកបិតហើយមានអឺតបងមានអីចឹងហើយខ្លួនឯងសិតតែកភ្លើងហើយសិតតែកភ្លើងស្វ័យអឺសិតតែកភ្លើងធន់ទំនើបទំនើបហើយអ្នកមានកបិតមានតបងហ្នឹងទៅព្រួលរំលងរដ្ឋាភិបាលបានដែរចេញមកវាផ្ទុយស្រឡះតែម្ដងហ្នឹងហើយហើយថ្ងៃ18ហ្នឹងអាអ្នកដែលប្រកាសធ្វើបាតកម្មមែនទេហ្នឹងអត់ចាប់ដាក់គុកទេតែតែចាប់អាយុវជនផ្សេងតែគ្នាអត់ដឹងអីនោះអានេះគេថាស្វាស៊ីបាយលៀបមាត់ប្រពេហើយឥឡូវយើងមើលចាប់នឹងគឺមានចាប់ខុសច្បាប់ទាំងអស់មានដីកាដីអីទេចាប់យកតែគុំហ្នឹងដីកាតាមក្រោយស្វាល្មៃគេនោះចាប់ប្រជាពលរដ្ឋគម្រាមអ្នកដែលត្រៀមងើបបាទយុវជនចាប់ភាគច្រើនស្អាតក្មេងៗហើយពួកគាត់អត់ទាំងមាននិយាយដល់ CLV ផងពួកគាត់គឺយុវជនខាងសិវិលយុវជនខាងតស៊ូមតិឲ្យដោះលែងលោកកាត់សារាយអីហ្នឹងតែជាប្រធានសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរហ្នឹងឥឡូវហ្នឹងបិទទាំងកាយឡ័យរបស់សមាគមហ្នឹងទៀតចាប់ប្រធានដាក់គុកហើយឥឡូវចាប់សមាជិកបុគ្គលិក4 5នាក់សោះក្មេងៗស្រីនឹងចាក់គុកទាំងអស់ហើយថាពួកហ្នឹងប្រឆាំងស៊ីវិលពួកហ្នឹងអត់មែនណាពួកហ្នឹងគាត់តែទៀមទីឲ្យដោះលែងលោកកាត់សារាយតែចា៎ហើយមិនចាប់ដោយលោកគាត់ខាងកិច្ចប្រឹងប្រែងក្នុងប៉ារីសដែលគាត់ដើរបង្រៀនលោកស៊ុនស្រោនអីចឹងណា3នាក់ហ្នឹងក៏អត់មានដោះលែងមកដែរហើយថ្មីថ្មីហ្នឹងចាប់មន្ត្រីហោសខុនអីហ្នឹងវាចាប់ឆៅតែម្ដងកដាលយប់តែម្ដងអត់មានដីកាអីទេដូចថាកតាចាប់អស់ហ្នឹងបើសិនតែយើងថាឥឡូវថាយើងដាក់ពាក្យដកពាក្យ CLV ចុះហើយមិនទាន់បានចម្លើយចុះយើងចាំ6ខែទេណាប៉ុន្តែហើយយើងត្រៀមដោះលែងទៅណាដោះលែងទៅអឺពួកទាំងអស់ហ្នឹងអ្នកខ្លះកាត់ទោសអ្នកខ្លះអត់ទាន់កាត់ទោសទេគេថាឃុំខ្លួនរងចាំឲ្យកាត់ទោសណាប៉ុន្តែទាំងកាត់ទោសទាំងអត់កាត់ទោសគឺបើអត់កាត់ទោសគឺតឡាកាទម្លាក់បាត់ចោតមិនន័យថាអាយកាមិនចោតបន្តចៅក្រមអាចទម្លាក់ដោះលែងមកវិញបើអ្នកកាត់ទោសនាយករដ្ឋមន្ត្រីមានសិទ្ធិស្នើទៅព្រះមហាក្សត្រដើម្បីធ្វើលិខិតលើកលែងទោសអានឹងច្បាប់យើងវាអញ្ចឹងណាតាមពិតចាំបាច់នាយករដ្ឋមន្ត្រីស្នើទេព្រះមហាក្សត្រលោកមានឆន្ទៈសិទ្ធិធ្វើបានតែឥឡូវគេកែច្បាប់ទៅនាយករដ្ឋមន្ត្រីស្នើនឹងគេឲ្យអំណាចដល់នាយករដ្ឋមន្ត្រីវិញមានគេមកឲ្យអំណាចព្រះមហាក្សត្រទេដូច្នេះយើងរៀបចំទៅជុំបិណ្ឌខាងមុខធំហ្នឹងគឺដោះលែងអស់ទៅណាហ្នឹងហើយដើម្បីបង្ហាញឆន្ទៈថាយើងជប់មាន CLV ហើយហើយមិនមែនដោះលែងតែយុវជនដែលចាប់18សីហាដែលថាអឺធ្វើបាតកម្មដោយខ្លាំងខ្លាយនឹងទេគឺយើងដោះលែងយុវជនបរិស្ថានប្រមេដាធម្មជាតិនឹងក៏ត្រូវដោះលែងដែរបើយើងចង់ឲ្យជុំបិណ្ឌឆ្នាំហ្នឹងជាទិវានៃការរួបរួមជាតិឲ្យបានឈ្មោះបោះសម្លេងខ្លះកុំឲ្យវាអាក្រក់ពេកឥឡូវវាអាក្រក់មែនទេហ្នឹងអាក្រក់រហូតដល់ថាដេកភ័យដេកអត់ទៅណាមកណានឹងក៏មានអង្គរៈបើថាដើរតែឯងខ្ញុំក៏ទៅពាកអោធំមកស៊ូខុលហ្មងហ្នឹងហើយខ្ញុំឃើញលោកហ៊ុនម៉ាណែតក៏ដើរនៅផ្សារណែ Pub Street នៅសៀមរាបហ្នឹងក៏ពាកអោធំមែនទេខ្ញុំថាចំក៏ល្ងាថ្ងៃហ្នឹងដូចអត់ភ្លៀងទេបើក៏ពាកអោស៊ូខុលដើរម្នាក់ឯងទៅស៊ូសុកទុកអីចឹងណាហ្នឹងហើយថតចាញ់មកគួរឲ្យចាប់អារម្មណ៍គួរឲ្យចង់ស្អីដែរដូចតែកិច្ចការអស់ហ្នឹងដែលយើងយល់ថាដោះលែងទៅហើយរៀបចំទៅបើថាយើងមានចន្ទៈនយោបាយពិតប្រាកដហើយក៏កុំនិយាយទៅចាក់ដោតឲ្យពលរដ្ឋឆៅពលរដ្ឋហៅយុវជនខ្លួនឯងសិតតែក្រុមជ្រុលនិយមអានឹងមិនមែនជាពាក្យពេចន៍របស់រដ្ឋតបរោះទេវាជាពាក្យពេចន៍របស់មេដឹកនាំចាញ់ពីព្រៃភ្នំណាហើយខ្លួនឯងប្រាថ្នាចង់ធ្វើរដ្ឋបរោះជា statement ប៉ុន្តែពាក្យសម្ដីចាញ់មកដូចមនុស្សចាញ់ពីព្រៃភ្នំអញ្ចឹងមិនដឹងថាមិនសនបាទគឺយកប្រជាពលរដ្ឋខ្លួនឯងជាសត្រូវហើយបើទេដល់កាលណាមេដឹកនាំនិយាយពាក្យពេចន៍ហើយប្រជាពលរដ្ឋខ្លួនឯងសិតតែក្រុមជ្រុលនិយមក្រុមក្បត់ក្រុមអីចឹងហើយគេសប្បាយចិត្តណាប្រទេសជិតខាងគេសប្បាយចិត្តណាឃើញយើងឆ្លោះគ្នាឯងអ្នកមានអំណាចគេហៅថាប្រជាពលរដ្ឋហៅអ្នកមានអំណាចក្បត់ជាតិវាអត់ធ្ងន់ប្រមាណទេណាតែបើអ្នកមានអំណាចហៅប្រជាពលរដ្ឋក្បត់ជាតិវាធ្ងន់ណាស់ណាចាគាត់ស៊ីលុយរបស់ប្រជាពលរដ្ឋ
គាត់មានអំណាចក្នុងការចាត់ចែងលុយក្នុងការបញ្ជាអ្នកនៅក្រមរបស់គាត់ឲ្យធ្វើការហើយដល់ពេលគាត់ទៅហៅបញ្ជាប្រកខ្លួនឯងនឹងក្បត់ជាតិនឹងវាធួធួនណាចាហើយគាត់ថាគាត់ធ្វើដើម្បីបញ្ជាប្រកខ្លួនឯងតែហៅបញ្ជាប្រកខ្លួនឯងក្បត់ជាតិឬក៏ហៅបញ្ជាប្រកខ្លួនឯងជ្រុលនិយមចាំមិនន័យថាគាត់ធ្វើការឲ្យនរណាអាហ្នឹងដែលបញ្ជាប្រកសួរណាសួរណាអាហ្នឹងរឿង CLV ហ្នឹងគឺជាតែជាការដកប៉ុន្តែការអនុវត្តជាក់ស្ដែងក្រុមហ៊ុនវៀតណាម99ឆ្នាំគឺមានរហូតដល់មន្ទីរពេទ្យមានរហូតដល់ផ្ទះសំដោយប្រជាដោយកម្មករគេនៅកាត់កូនពូនជាចៅហើយគេអាចធ្វើបានសំណើអចិន្ត្រៃយ៍វាមិនដែលមានច្បាប់បន្តអ្វីក្នុងពិភពលោកណាដែលជន់អន្តរអ្វីចូលប្រទេសមួយហើយប្រទេសនឹងឲ្យបានអចិន្ត្រៃយ៍រស់នៅហើយឲ្យចូលសញ្ជាតិហើយចូលសញ្ជាតិដូរទាំងឈ្មោះដូរទាំងនាមតកូលទៀតឈ្មោះបរោះជាងខ្មែរទៅទៀតគ្រោះថ្នាក់ណាស់ណាគ្រោះថ្នាក់ណាប្រទេសកម្ពុជាគឺគ្រោះថ្នាក់ណាហើយរឿងនិគមជនអន្តរវេសនេះមិនមែនរឿងថ្មីទេរឿងនិគមជនអន្តរវេសនេះបើយើងមើលសាវតាត្រឡប់ក្រោយតាំងពីសម័យអាណានិគមបារាំងលោក David Chandler គាត់សរសេរថាអាណានិគមបារាំងគឺអត់ស្ូវពេញចិត្តខ្មែរទេយកខ្មែរមកធ្វើកម្មករធ្វើការងារក្នុង office ហ្នឹងខ្មែររវល់ដល់អូនត្អែខ្ជិលគាត់ថាខ្ជិលអញ្ចឹងកាយឡៃនៅខ្មែរយើងទាំងអស់យកតាវៀតណាមមកធ្វើការតាហើយដល់ពេលយកមកធ្វើការពួកនឹងពូនរស់នៅពូនគូនជាចៅតាំងពីសម័យបារាំងមករស់នៅមករហូតដល់ពេលបានឯករាជ្យសម័យសម្ដេចតាហ្នឹងក៏ឈឺក្បាលមិនស្ទើរទេជាមួយនិគមជនវៀតណាមហ្នឹងខំដោះស្ដាយដោះចុះដោះឡើងជន់ជើងខ្លួនឯងដោះចុះដោះឡើងធ្វើអត់ចេញសម័យលន់នល់ក៏ដូចគ្នាដែរនិគមជនវៀតណាមដោះចុះដោះឡើងមានបញ្ហារហូតដល់ធ្លាក់ដល់សម័យប៉ុលពតដោះរឿងនិគមជនគឺគាត់ធ្វើអា purification បើដូចគឺលាងសម្អាតគាត់លាងសម្អាតលាងសម្អាតជនជាតិវៀតណាមជនបរទេសដើម្បីទុកខ្មែរសុទ្ធម៉ែរោទសុទ្ធឯណាបានអានេះគឺជាដំណោះស្រាយមិនត្រូវចំណុចដល់ពេល7មករា79មកម្ដងទៀតនេះមកធួនជាងមុនបើដូចមកទាំងទួបមកទាំងគ្រូសាមកទៅទាំងហ៊ានមកទាំងអស់ហើយពី79ដល់ឆ្នាំ89វា10ឆ្នាំហ៎10ឆ្នាំកាត់កូនអាយុ10ឆ្នាំហើយហើយមានបានសិក្សាអំពីតួលេខដើម្បីបញ្ជូនទៅវិញអត់ដល់លីងសម័យអ៊ុនតាក់ចូលមកអត់មានបានបញ្ជូនជនខុសច្បាប់តទៅខុសច្បាប់វៀតណាមទៅទេនៅរហូតដល់សប្តាហ៍ថ្ងៃប៉ុន្តែដែលសម្បារម្ភទៅទៀតហ្នឹងនៅពេលដែលកម្ពុជាចូលអាស៊ានហើយនៅពេលដែលអាស៊ានហ្នឹងបានធ្វើច្បាប់ទាក់ទងនឹងប្រទេសទាំងអស់អាចចូលប្រទេសមួយមួយបាន2អាទិត្យ14ថ្ងៃដោយមិនបាច់សុំវីសាណាគឺវៀតណាមចូលមកខ្មែរច្រើនណាស់ចូលមកច្រើនណាស់គឺប៉ោះនៅព្រំដែនយាមនឹងសោកលុយថាបន្តិចទៅឲ្យមកហើយអត់ត្រូវការវីសាផងមានវីសាផងតែចូលមកគេមានសមាគមគេមានបណ្ដាញគេណានៅទៅកន្លែងណាខ្លាញ់រោស៊ីចិញ្ចឹមជីវិតចិញ្ចឹមកាពះអ្នកខ្លះរហូតដល់ទៅធ្វើមន្ត្រីរាជការអ្នកខ្លះមានសាក់ពាកទៅទៀតមិនទាន់បានសេចក្ដីផងណាដូចករណីពុកម្ដាយថងសារ៉ាត់នឹងយើងឃើញទេអត់ទាន់បានចូលសេចក្ដីទេទៅគាត់ទៅធ្វើមន្ត្រីមានផ្កាយមានអីនៅក្នុងជួរតាហាននឹងទៅទៀតណានឹងគ្រោះថ្នាក់ណាបាទគ្រោះថ្នាក់ណាអញ្ចឹងអ្វីដែលយុវជនដែលប្រជាពលរដ្ឋបរំគឺនិគមជនវៀតណាមមកដណ្ដើមការងារធ្វើហើយមកបំផ្លាញសម្បត្តិធម្មជាតិហើយមកបង្កើតកូនបង្កើតចៅដើម្បីអនាគតគ្រប់គ្រងខ្មែរតែម្ដងតាមរយៈនិគមជនហ្នឹងយើងមើលលោកបណ្ឌិតកែមឡៃគាត់បរំរឿងហ្នឹងខ្លាំងហើយរឿងនៅប្រទេសអ៊ុយក្រែននៅតំបន់គ្រីមៀគឺអញ្ចឹងរុស្ស៊ីមនុស្សយូរទៅដល់ពេលបោះឆ្នោតរុស្ស៊ីគេបោះឲ្យរុស្ស៊ីបណ្ដោយដូចគ្នាដែរតំបន់ខេត្តកាចេះស្ទឹងត្រែងមណ្ឌលគិរីបើសិនតែមានការបោះឆ្នោតហើយមានជនជាតិវៀតណាមដើមកំណត់គេមកធ្វើចង្វាយខេត្តគេធ្វើនឹងបានហើយគេបោះឲ្យគ្នាគេពួកប្រជាជនគេចានជាងរហូតដល់បោះតំណាងរាស្ត្រមានវៀតណាមមកចូលតំណាងរាស្ត្រយើងបោះឲ្យគេទៀតពួកយើងអត់បានធ្វើការធ្វើម៉េចឲ្យវៀតណាមនៅក្នុងស្រុកខ្មែរនឹងទៅជាខ្មែរណាសមារណកម្មយើងអត់បានធ្វើសមារណកម្មបានត្រឹមត្រូវទេការអប់រំសាលារៀនរបស់យើងក៏ធ្វើអត់បានត្រឹមត្រូវដែរហើយកន្លងមកយើងដោះស្រាយជាមួយនិគមជនកាន់តែដោះស្រាយកាន់តែបរាជ័យហើយសម្លាប់គ្នាឯងហេតុអ្វីសំណួរសួរថាហេតុអ្វីអញ្ចឹងរឿង CLV ដល់បរំរឿងហ្នឹងតែដែលសង្កេតទេទាំងលោកហ៊ុនសែនក្តីទាំងលោកហ៊ុនម៉ាណែតក្តីទាំងថ្នាក់ដឹកនាំក្តីដែលនិយាយទៅរឿងនិគមជនតទៅវិញអត់ដែលនិយាយដល់ទាំងអស់ CLV ណាប្រជាពលរដ្ឋទាមទាររឿងនិគមជនតទៅខុសច្បាប់តែនិយាយរឿងផ្សេងរៀងយើងថាអូប្រជាពលរដ្ឋចោទថារដ្ឋាភិបាលហ៊ុនម៉ាណែតនេះឲ្យដីយួន4ខេត្តណាមានណាគេនិយាយគាត់និយាយខ្លួនឯងហើយចាប់ប្រជាពលរដ្ឋថាចោទខុសដើម្បីយកដងខ្លួនឯងឲ្យអ្នកគ្រប់គ្រងខ្លួនឯងហ្នឹងមកចោទពួកដែលគ្នាបាតកោហ្នឹងគេថាបំភ្លៃពួកអមមានណា
ធ្វើពួរមានគេថាមកកាត់ពួរមានខ្លាំងខ្លាយដើម្បីចាប់មនុស្សដាក់គុកគេមិនទាន់ថាប្រកល់ទេគេបារម្ភថាតំបន់ទាំងអស់ហ្នឹងយើងអភិវឌ្ឍខ្លួនឯងហើយទប់ស្កាត់អន្តរប្រទេសយើងមិនត្រូវឲ្យកម្មករវៀតណាមមកធ្វើការនៅទីហ្នឹងទេយើងត្រូវឲ្យខ្មែរធ្វើការនៅខ្មែរនៅក្រណាក់រីមរោគរីក៏អត់មានការងារធ្វើទេហេតុអ្វីមិនជាក្រុមហ៊ុនវៀតណាមដែលវិនិយោគនៅទីហ្នឹងត្រូវយកកម្មករវៀតណាមមកធ្វើការនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចហ្នឹងវាមានច្បាប់មកពីណាដែលត្រូវយកទាំងគ្រឿងចាក់ទាំងកម្មកររបស់គាត់យកមកជាមួយនឹងរឿងនោះវាគ្រោះថ្នាក់វាគ្រោះថ្នាក់ហើយប្រទេសវៀតណាមគេដូរឈ្មោះដូរតកូលដូរអីទាំងអស់ហើយគេនៅគ្រប់កន្លែងយើងមើលគេអត់ដឹងទេព្រោះតែច្បាប់សញ្ជាតិរបស់យើងគឺយើងអត់អនុវត្តទេច្បាប់សញ្ជាតិខ្មែរក៏ដូចចាប់មានអាមេរិកកាណាដាដែរគេអត់ឲ្យដូរនាមតកូលទេគេអត់ដូរទេគេដូរតែឈ្មោះហើយឈ្មោះនឹងត្រូវទៅតុលាការចៅក្រមមានសិទ្ធិសម្រេចក្នុងការដូរឈ្មោះតែនាមតកូលគឺដូរអត់បានដាច់ខាតតែនៅខ្មែរយើងដូរដាក់ឈ្មោះប្រុសជាងខ្មែរទៀតនេះជាគ្រោះថ្នាក់បាទជាគ្រោះថ្នាក់ហើយសំណួររបស់លោកសៃសេនតារីគឺបញ្ជាក់ថាបើសិនតែមានចេតនាឆន្ទៈនយោបាយមែនសូមឲ្យដោះលែងបើមិនដោះលែងទេបានន័យថាប៉ុន្តែមើលសារលោកហ៊ុនសែនគឺដូចជាមានជំនឿតិចណាសាររបស់គាត់នោះវាមិនមែនជាចេតនាដើម្បីជាតិទេគឺផ្ចាញ់ផ្ចាលខ្មែរគ្នាឯងហ្មងសាររបស់គាត់នឹងសរសេរមកគឺផ្ចាញ់ផ្ចាលខ្មែរគ្នាឯងហ្មងអានេះដូចបីសារចូលក្នុងខ្លួនណានិយាយស្ដីមកគឺយកខ្មែរនេះឯងស្អប់ខ្មែរគ្នាឯងហ្មងលោកហ៊ុនសែនណាខ្ញុំអត់យល់ខ្ញុំអត់យល់មែនតើអត់យល់ការអានការអត់យល់ណាហើយខ្ញុំក៏អាណិតអ្នកគ្រប់គ្រងមានបានអានសារគាត់ឲ្យពេញចិត្តប៉ុណ្ណាដែលថាចាត់ទុកខ្មែរគ្នាឯងលៀបពួរខ្មែរគ្នាឯងហៅខ្មែរគ្នាឯងសត្វពួកជលនិយមបើមនុស្សម្នាក់បីសារចូលក្នុងខ្លួនហើយចុះអ្នកគ្រប់គ្រងនឹងបីសារចូលក្នុងខ្លួនដែរឬយ៉ាងម៉េចហេបីបានឃើញខ្មែរគ្នាឯងជាសត្រូវក្នុងរដ្ឋធម្មនុញ្ញថាមានឃើញប្រជាពលរដ្ឋជាសត្រូវតាំងពីឆ្នាំ1993ម្លេះនឹងមិនថាហេតុអ្វីបើយើងធ្វើនយោបាយគាត់តែពលរដ្ឋចាញ់មិនចាញ់មតិចាប់ដាក់គុកចោតចាប់ហើយចាញ់សារម្ដងហៅសត្វពួកជលនិយមសត្វពួកស្អីស្អីផ្សេងផ្សេងលៀបពួកឲ្យខ្មែរគ្នាឯងតែយើងធ្វើនយោបាយដើម្បីណាគេធ្វើដើម្បីខ្មែរហើយមតិចម្រុះនឹងវាអាក្រក់ណាស់ទៅហីប្រទេសចម្រុះគឺវានាំមកនៅការរីកចម្រើនប្រទេសមួយសង្គមមួយដែលអត់រីកចម្រើនមកពីខ្វះមតិចម្រុះហ្នឹងទៅណាទោះបីតែធម្មជាតិក៏ដោយធម្មជាតិដែលស្អាតធម្មជាតិដែលអំណោយផលគឺជា eco diversity គឺជា eco ចម្រុះគឺមានច្រើនពួរមានច្រើនពូជមានច្រើនផ្លែមានច្រើនផ្កាបាទវាស្អាតសង្គមដូចគ្នាដែរសង្គមកម្ពុជាយើងត្រូវការមតិចម្រុះត្រូវការចូលរួមចុះបែកលោកហ៊ុនសែនគេសម្ដែងមតិគេចូលរួមទៅថាគេនឹងស្អីចូលនិយមថាគេនឹងក្បត់តែយ៉ាងម៉េចតើគូក្បាលនេះផ្នត់គំនិតនឹងយ៉ាងម៉េចតើធ្វើដើម្បីខ្មែរឬក៏ធ្វើដើម្បីអាណាហេតុម៉េចបានជានិយាយអញ្ចឹងហេតុម៉េចមិនធ្វើអញ្ចឹងហេតុម៉េចមិនចាប់ដាក់គុកអញ្ចឹងអាហ្នឹងតែខ្ញុំចង់សួរទៅខ្មែរគ្រប់គ្នាហើយរឿង CLV មិនទាន់ជាការសម្រេចចិត្តអីទេគុំទាន់អឥឡូវហ្នឹងគាត់ថាអោយធ្វើក្នុងគោលការណ៍ CLMV អាហ្នឹងក្នុងសាររបស់លោកហ៊ុនសែនណាហើយយកតែលឺទេដោយពូសិដ្ឋាកថាដែរលឺតែ CLMV ហ្នឹងចូលភូមិមាមួយទៀតហ្នឹងអញ្ចឹងអាហ្នឹងដូចថាតបអំ9ណាលោកបន្ថែមថាសមួយតអំ1ហើយ CLV MD ឯណាឡើយគាត់តែមានគោលត្រាយមួយគ្នាទេខ្ញុំថាសង្ស័យដឹកយកសពក្រកឡើងមកមើលសេដាក់អញ្ចឹងទៅដូចថាវាដូចថាទៅតឹងទឹះតែមែនតែណាហើយទៅឲ្យយើងហ្នឹងវិញវាន់គឺអត់ចង់ឲ្យប្រជាពលរដ្ឋខ្មែរយុវជនខ្មែរហ្នឹងគាត់ត្រូវនិយាយត្រូវធ្វើត្រូវដើម្បីទឹកចិត្តរបស់ខ្លួនទេគឺគាត់ដាក់ឆ្នាំបំពល់ឲ្យប្រជាពលរដ្ឋខ្មែរនេះឈួតដើម្បីកុំឲ្យគិតអំពីទឹកដីកុំឲ្យស្រឡាញ់ភូមិកំណត់ហើយដើម្បីឲ្យទឹកដីភូមិកំណត់នឹងខ្លាយទៅជារបស់អ្នកដតីខ្ញុំអរំអញ្ចឹងណាសូមអរគុណបាទចាសសូមអរគុណលោកសេងសុផុនជាបន្តនេះគឺខ្ញុំសូមជម្រាបសួរទៅលោកស៊ីថាថាននៅក្នុងចំណុច CLV ហើយមកខ្លាយទៅជា CLMV ខ្ញុំសូមអធិប្បាយត្រួសត្រាសនៅពីលើ CLMV នេះបន្តិចCLV គឺដល់សំដៅទៅលើ C កម្ពុជា L គឺឡាវហើយ V នេះគឺវៀតណាមដូច្នេះមានថែមអក្សរមួយទៀតនោះគឺមីយ៉ាន់ម៉ាបើសិនជាខ្ញុំមិនច្រឡំទេប្រទេសមីយ៉ាន់ម៉ានេះគឺជាប្រទេសដែលពឹងទៅលើប្រទេសថៃហើយក៏ដូចជាចូលភៀសខ្លួនក៏ដូចជាចំណាក់ស្រុកពីប្រទេសមីយ៉ាន់ម៉ានេះតែធ្វើការឲ្យប្រទេសថៃដូចជាកម្ពុជាអញ្ចឹងដែរដែលមានអ្នកដឹកនាំកម្ពុជាហ្នឹងគឺតកូលហ៊ុនហ្នឹងចាដឹកនាំដោយតកូលហ៊ុនប៉ុន្តែអំណាចរបស់តកូលហ៊ុនគឺមានមោទនភាពដែលប្រជាពលរដ្ឋខ្លួនឯងទៅធ្វើខ្ញុំគេតែសុំការងារធ្វើពើដូច្នេះសម្ដៅជារួមគឺប្រទេសមីយ៉ាន់ម៉ានិងប្រទេសកម្ពុជានៅតែជាប្រទេសដែលមិនទាន់មានសេដ្ឋកិច្ចទេហើយជាបន្តហ្នឹងវាមាននៅសល់ប្រទេសឡាវហើយនៅប្រទេសយួនទៀតប្រទេសឡាវហ្នឹងគឺជាប្រទេសដែលរើខ្លួនឯងមិនរួចទេដែលគ្មានសំណាងនឹងមាន
นึ่งมีกระดาษปะกลายประเทศโดยกัมพูชีพองหายก่อนในครองกันยามใดระบายยวนชีสระพองได้หายประเทศบรรทออตะเตียนั่งคือยวนกลุ่นไอหนึ่งตายมาล้อมคือบรรจงประเทศปลอดกลุ่นไอเอามาประเทศกัมพูชีดำไปซีเกกัมพูชีตะพิเทพองบรรทัดนึกไปได้ยวนนึกไปได้ฮอนไซนั่งประกาศในกระไรท่ากัมพูชีนึกน้องค่ายมันโดนเกลี่ยนั่งคือบ้านจำรันเนี่ยปีประมุ่ยเตอร์ประมุ่ยค่ายดอเตอร์มวยป้อนประมปีร้อยห้าสิบมวยเต่าอยากไปแต่ปรามผมมวยไทยเตะเมียคือจำรังปีค่ายรถมันโดนเกลี่ยบรรดาค่ายไอฮอนไซน์กัดค่ายมันโดนเกลี่ยได้จำรังเนี้ยบ้านหายขลุ่นไอเมียนสมัติเพชรทั่วจีนมาจ้าเมียนุพ้องหายปรากฏเอาตัวประเทศเวียดนามได้จีประเทศกรอลบาประเทศปรัดมันเลยรู้ในประเทศเกลุ่ยพลันหรือก่อนโดยเจดันดามมกระบอประเทศปรัดทำไมไอนังจีดามย่อมจังจิมเรียบสู่ตลกทาตาฮอนไซน์ฉลาดปปนาตาได้ยงเมียระบักลวนไอได้จิมรันบานรบเต้าเตโจร่วมจิมวยประเทศได้หมอกโจหมอกดันดามกาเงียทำไมหายกับโดนจีประเทศลาวมันก็เศรษฐกิจทะเลหายมียันมาก็ทะเลรถมันทัวร์การในประเทศไทยได้ตาฮอนไซน์โยไอหมดกึศอันนี้ย่อมจังเอาโลกสิทธาทันจุยสมรู้บอกสายดำใบบังฮันเนื้อไว้ได้ฮอนไซน์กับปงแต่ทเวนั้นตาคนไอ้นี่มีฉลาดปนนาเอาซ้อนตะเพียบปนนาตื้อเอาจนรวมเชียดได้กับวงเตอร์สนาบานดังเนื้อเอาไว้ได้หลบดังหาช่วยบางฮันก่อนจะส่งจริงพี่ย้อมดังท่าตัวรถขมายขนงสลบกระไดกราสลบกระไดตู้แกงติดพบโลกยังปลาเปียจังติดจ้าไอ้สะพานก็เลิกลาบีเรื่องท่ายกตัวรถขมายในไอ้เจี๊ยสตรายไว้นะไอ้จังรอไปนาเด็กช่างบิดเพียกช่างตายตายหลบการกระนาบปะเชียชนนี่คือมีกระนาบปิยวนประกอบยวนประกาศสอบงานนี่เหมือนแมนเจริญทำไมทำไมเต้จังห้าบานเจเกเธอตุกบกในไปเชียร์โพรตกลุ่นไอ้เนื้อยังคาไม่ก็ทำไมเธอบาปทำไมในไอ้ไปยมไปสปอร์ตไอ้ก็เลิกปฏิหอได้ท่านในคมยวนโจมาโดชมุกตั้งปีโกนประมาณเจ้าประมาณตั้งปีจัดสับบุญมาสอบงานนี่ยังเหมือนแมนเจริญทำไมทำไมนะเกเธอบาปทำไมนะได้จังเงือบรมราปิยวนจีชวนปะสอบงานนี่เกเธอจะไอจังให้บ้านเชียยืนเชียแต่ชงเอาท่าเบิกมาคณีไอไม่เอาใส่จรวดยมให้ตุ๊บเธอบาปผูกกอดผู้นั้นเหมือนจะขมาเต้ยมท่าจะเมื่อเคยนะยืนเหมือนท่าเมื่อมีบอกกันปุ้ยสายเต้ยเบิกจิกกาเบิกสั่งเชียผู้นั้นมีกันนั้นจะขมาไอมวยระเข้มตายแต่เลิกแล้วก็เป็นจับดามปีสบายนะเคยอุ่นกะเจาะเนาะตัวโยนกาปอชนอตรมเต้าเต้าให้มีนริจราคาบิบาตรมเตาการนักน้อมก็ยังตกจัดบานการสำราญจัดนามวยก็ตรมเตาได้ให้ยืมเหมือนแม่เชื่อเรื่องขมายเต้จะการเปิดประกอบนะจังหวัดบ้านปู่นี่วิจับอารมณ์นะวิจับอารมณ์นะและซาอำนาจในมองโอนขมายนางเงือต่อวานังไอ้วิจับเธอตกบกมันใหญ่มันแม่เชื่อเรื่องขมายในขมายเด็กเจตนาหรือว่าปู่นี่ปังหายังการจัดบ้านนะไอ้ก็สปอนไอ้ก็เลิกลาแล้วถ้าเราช่วยจะขมายจะใส่ต้องอันนั้นให้แต่ยังจีเนี่ยต่อสู้คางปะประชังขมายก็มาจากทางเตอร์จะโยนปัญหาหนึ่งถ้ามันแม้นจะเรื่องขมายหนึ่งขมายเต้เมื่อเรื่องจิตก็เมื่อเรื่องขมายหนึ่งขมายลึกยมเลิกลางร้อนตะดองปอมปอนนาตุบสกัดนาการเวียดตีหรือบอลโยนปอมปอนนาเตรียมเตียงนาการบอลชนาตรมเตอร์กาเปียเปรย์เชอร์กาเปียปะระทางครุบบาดย่างรีรัฐบาลเตอร์แต่เลือกตำแหน่งโดยสังคมมอนตราชีจังนะกินเลือกตำแหน่งขมิงกาเปียปะระทางเนาะอันนั้นมันชีริรัฐบาลบอกมาเอายิ้มได้ก็จ้าก็ยังนั่งอะไรให้ตัวให้ยึดสมนุนสุธาให้ได้พวกนี้เช็คแต่ทุบบาปไปเชื่อประวัติตัวไหนทุบบาปขมายตัวไหนเป็นเหมือนขมายตัวไหนจะไปหาเมื่อใดยังตั้งตั้งปิดตาเมาเนาะแต่พวกนู้นไปโจมเมาเนาะยังสายตาสังคมอันระเชิดทายุนเชลินเตียนตะเคียนตายแต่เลิกล่างปิดบัตรนั่งเวการมาปิดไหนมาปิดเจตนาระบอเนี่ยแต่การกลับนั่งบ่มเรามาใช้จิตตาระบอยุนแต่ยุนเลิกประตกครูนายเมานั่งให้ขมายนางเงือบเต้าเวทตุกบ่มอะไรให้ยึดมือเต้ารูปผิวตาทุบบาปขมายกันยังแต่การบาดปิดปูนมันแม่นจะมาได้ยำสมจำเรียบนั่งเนี่ยตั้งปีตั้งปีนะตามมือกันนะเบื้องต้นอาเฮงสู้นะพวกมันไกลแกล้งครองสถาบันพวกซีพีพีนั่งยืนเมื่อการกับเอาให้ปราบต้นกรณ์ระเบียดดาวตู้จำนวนยืนตีบ่าวิจิตรมาได้ด้วยคำตายแต่เลิกลางจังนี่ยังปราบด้วยประมาณร้อยบ่าววิจิตรมาได้เหมือนจำไม่ได้คำละเอียดแต่ไปทาปิดดามต้องเมื่อเมียนกับพ่อถ้าเอาไปชโรตัวไปบำรำมาให้จตายุ่นนะพวกมาให้จตาคนนี้พิจารณ์จองติงกับโลกสไลด์นะแล้วเราเป็นโลกสไลด์จังหายไอ้ปานเจียสองไงนี่เนี่ยได้นอมคณีรูปรวมติงโลกสไลด์จังคางปะคนนี้น้องแต่สอดาพวกอากาศยุ่นมาเปิดแม่กระลา
អាពួកខ្មែរខាងតស៊ូព្រំដែនខាងអ្នកប្រជាធិបតេយ្យខ្ទេចអស់ដល់អស់លីងខ្មែរក្រហមដែលគេមានស្រឡាញ់ជាតិដែរនោះក៏បាត់អស់ដល់សល់តែគណៈបកប្រជាជនដែលមានកណាត់ជាយូនហើយចឹងហើយបានខ្ញុំថាវាមិនមែនជារឿងរបស់ខ្មែរខ្មែរបើរឿងរបស់ខ្មែរខ្មែរដោយអសុនសែនខ្ញុំប្រាប់ទៅប្រមាណសារហើយតាណាឥឡូវនេះវាមានសម្ពាធអីអាកៀងគេថាគេធ្វើអីមួយគេដាក់ចំលើកនេះណាអាសំខាន់ណាគេចង់ធ្វើនរណាម្នាក់គឺថាគេមើលប្រភពថារបបហ្នឹងគ្រប់គ្រងគ្រប់គ្រងរាសាស្អីបើតើតមានអ្នកដែលកាន់លុយកាក់ហ្នឹងជួយគ្រប់ជ្រែងរបបហ្នឹងឬគេដាក់សម្ពាធទៅចំទៅភ័យចាប់ដៃណាដកឲ្យសម្ព័ន្ធឯងដឹងស្រាប់ហើយការសម្រេចចិត្តហ្នឹងវាដកដាច់ឯងមិនមែនវាមុខងារវាណាសម្ព័ន្ធឯងយើងប្រាប់បងប្អូនខ្មែររាល់ទៅដងជាការពិតហើយមុខងារវាមិនមែនសម្រេចចិត្តចឹងណាមានទៅស្រីខាងសភានោះណាហើយមិនក៏វាដើរតួចំនួននាយករដ្ឋមន្ត្រីចឹងថាសង្គមសក់ខ្មែរនឹងដូចនិយាយថាចឹងបៃលុកបៃលោហ្នឹងតែវាចង់ធ្វើអីធ្វើអត់មានអាជីវជីវៈពិតប្រកបធ្វើការរំលងពីស្ថាប័នមួយទៅស្ថាប័នមួយស្រេចតែវានឹកឃើញទៅវាចង់ដកវាចង់ដេញវាចង់ស្អីណាតាមតែវាទាំងអស់ហើយខ្ញុំសូមជម្រាបណាពីថ្ងៃនេះទៅអារឿងបញ្ហាកម្ពុជាមិនមែនជារឿងខ្មែរនឹងខ្មែរទេតែបើយើងជារឿងខ្មែរនឹងខ្មែរបញ្ហាខ្មែរនឹងខ្មែរវាចប់រួចទៅហើយចប់ពេលណាចប់ពេលដែលគេមានអន្តរចោលនោះសង្គមអន្តរជាតិមកប្រមូលខ្មែរដែលឈ្លោះគ្នានោះណាបញ្ចប់សង្គ្រាមហើយបង្កើតជាស្អីសន្ធិសញ្ញាប៉ារីនោះរកសន្តិសុខជូនខ្មែររកការបោះឆ្នោតរកប្រជាធិបតេយ្យជូនខ្មែរនោះបានន័យថាបញ្ហាខ្មែរចប់ហើយអត់មានបញ្ហាការឡើងទៀតទេហេតុអីក៏មានបញ្ហាដែលយើងទាំង3នាក់នៅតែវិភាគរាល់ទឹកប្រជាពលរដ្ឋខ្មែរនៅតែជាប់គុករាល់តែពេលវេលាណាចាប់ចងណាមិនតន់ឈប់ណាមិនតន់លែងណាហេតុអីដល់ហ្នឹងហើយចែងរបៀបចេតនារបស់ពួកអាមកពីខាងកើតហ្នឹងហើយពួកអាយុនប្រកបយុនបកើតហ្នឹងហើយអាហ្នឹងហើយដែលយើងជាខ្មែរនៅតែរងគ្រោះហើយពីថ្ងៃនេះទៅខ្ញុំដូចខ្ញុំថាអញ្ចឹងខ្ញុំតែងតែលើកឡើងតាមបារម្ភណាគណៈបកប្រជាជនដែលចេញមកពីការបោះឆ្នោតមិនត្រឹមត្រូវលើកតាមជើងខោអាឪលើកកូនតាមជើងខោខ្លួនឯងហ្នឹងណាយើងជាខ្មែរអត់មានជំនឿចិត្តជាដាច់ខាតអត់មានជំនឿចិត្តជាដាច់ខាតលុះត្រាហើយវាមិនមានជំនឿហើយវាមានភាពជាក់ស្ដែងទៅទៀតភាពជាក់ស្ដែងដូចតែយើងទៅនិយាយគ្នាហើយហ្នឹងបើវាស្រឡាញ់ប្រជាពលរដ្ឋខ្លួនឯងបើវាគិតពីអនាគតកម្ពុជាដល់ប៉ុណ្ណេះណាគ្រាន់តែវាធ្វើទូនាទីហ្នឹងវាខុសរួចទៅហើយរំលងគេរំលងអីខុសមុខវិជ្ជាវារួចទៅហើយណាសំខាន់បំផុតគឺវាចាប់ដោះលែងណាអ្នកដែលគេអំពើអយុត្តិធម៌គ្រប់បែបយ៉ាងហ្នឹងហើយសិតតែក្មេងមានអីចាពីមានកបិតឯណាទៅរំលំរដ្ឋាភិបាលហើយអ្នកតាំងពីចាំនេះខ្ញុំពិភាក្សានោះក្រាន់តែវាហ្នឹងណាវាមានទន្ទាត់ទាំងមូលណាចង់រំលំរាជរដ្ឋាភិបាលត្រឹមត្រូវដែលគេបោះឆ្នោត93ហ៎ដែលប្រជាពលរដ្ឋខ្មែរមានការបោះឆ្នោតត្រឹមត្រូវសង្គមអន្តរជាតិគេពិនិត្យមើលត្រួតត្រាហើយវារហូតទៅយកតបយកអីមកបង្កើតសង្គ្រាមអាហ្នឹងឯងបានថាជាបញ្ហាដែលវាគួរតែនឹកឃើញអារឿងដែលវាធ្វើនោះគេដល់យកតបមកចង់បង្កើតសង្គ្រាមសម្លាប់ខ្មែរនោះហើយដល់មែនតែនទៅចោតអាក្មេងមានជាពីមមានកបិតមានដបងណាវាដូចតែយើងជាខ្មែរនោះវាបាក់ដូចខ្ញុំថាយើងសពថ្ងៃនេះខ្ញុំថាដើម្បីឲ្យបញ្ឈប់ឲ្យយើងទាំង3នាក់ឲ្យប្រជាប្រដ្ឋដែលបងប្អូនខ្មែរទូទាំងពិភពលោកបញ្ឈប់នៅការជិះចាប់ខ្ញុំតែរំលឹកថាគ្មានស្អីក្រៅពីនេះយករបបនេះចេញទេយករបបនេះចេញវាមិនមែនដូចធ្វើអីកើតទេសពថ្ងៃនេះយករបបនេះចេញតែបងប្អូនចេញមកតវ៉ាណាថាអត់យើងអត់ទទួលយកនៅរាជរដ្ឋាភិបាលដែលឡើយតាមចេញខើអើទេឲ្យមានការបោះឆ្នោតឡើងវិញសុំឲ្យអន្តរជាតិនឹងឲ្យអន្តៈនឹងចោះពិនិត្យមើលប៉ុន្តែវាខ្មាស់គេដែរគេថាគេជួយយើងមួយសារឲ្យមួយសារទៀតយើងនៅតែដោះស្រាយបញ្ហាខ្លួនឯងមិនកើតដោយសារស្អីដោយសារចេតនាពួកអាខាងកើតណារាជខ្ញុំចោះមកគ្មានពួកនឹងជ្រែកចូលមកបន្តគ្នាវាត្រឡប់មកវិញទេកម្ពុជាវាមិនដឹងជាសบายដល់ណាទេខ្ញុំជម្រាបទៅការហ្នឹងនោះបាទវាមានអ្នកជាតិនិយមអាប្រេឈើក៏មិនបាត់អាសរ៉ែបឹងបួក៏មិនបាត់ហើយសេធារីឯងលើកឡើងមានមកបកោកនៅនេះតំបន់ខេត្តខ្មែរហ្នឹងឥឡូវហ្នឹងវារៀបរាប់ថាប្រមាណយកបានប្រមាណតោនប្រមាណអីហើយទៅជាបរទេសចូលមកតែមកឲ្យសិតយួនចូលមកហើយខ្ញុំសម្រាប់ទៅខ្ញុំនៅសហរដ្ឋអាមេរិកទេបងប្អូនដឹងមិនទេពេលតែរោងចក្រឡានមកពីជប៉ុនក្តីណាមកពីស្រុកណាក៏ដោយពីឡំងក្តីឲ្យមកបើករោស៊ីនៅប្រទេសអាមេរិកណាអ្នកតំណាងរាស្ត្រនៅខេត្តមួយនៅស្រុកអាមេរិកខ្ញុំសូមជម្រាបបងប្អូនខ្មែរណាគេសប្បាយចិត្តណាបានបរទេសគេមកបើករោងចក្រដើម្បីស្អីបានគេសប្បាយចិត្តព្រោះកាលណាគេមកបើករោងចក្រនៅតំបន់ខ្ញុំនេះ
ណេះជប៉ុនមកបើក Toyota Honda អាឡម៉ង់មកបើកទីក្រុមហ៊ុនស្អី BMW អញ្ចឹងប្រជាពលរដ្ឋគេនៅក្នុងបណ្ដខ្ញុំនេះគេមានកិច្ចការធ្វើអានេះខ្លួនឯងមកបើករោងចក្រនៅស្រុកខ្មែរអត់យកខ្មែរធ្វើយកយួនមកធ្វើហើយមកបង្កើតកូនបង្កើតចៅទៀតដូចសម្ព័ន្ធឲ្យលើកឡើងអញ្ចឹងអានឹងយើងដឹងហើយវាមានតែចំណេញឯងដល់ខ្មែរឥឡូវបើសិនជាវាគិតថាយកតំបន់នឹងដើម្បីអភិវឌ្ឍដើម្បីរកស៊ីជួយអ្នកចូលជុំគ្នាជាមួយពួកប្រទេសទាំង3ហ្នឹងយើងគិតមើលវាអាយួនវាយកគ្នាវាមកដាក់ទាំងគ្រួសារមកធ្វើនៅរោងចក្រហ្នឹងហើយបើសិនជាចម្រើនដល់បែបហ្នឹងមិនក៏ពលរដ្ឋខ្មែរមិនត្រឡប់ចូលទៅស្រុកវិញទៅណាគេតំបន់អភិគមហ្នឹងគេយួនវាយករោងចក្រមកជាព្រោះតែតែមិនរត់ទៅកូរ៉េទៅថៃធ្វើការអីអានឹងហើយដែលសម្ព័ន្ធឲ្យលើកឡើងឲ្យយើងទាំងអស់គ្នាមើលឃើញនោះវានឹងបោកប្រាស់ខ្មែរណាវាបោកអញ្ចឹងក៏បោកទៅវាយកជពលរដ្ឋវាមកឲ្យខ្មែរយើងមិនខំតែវាមិនយកធ្វើការទេចូលទៅចិត្តមិនបានទេផងនោះវាមានតបវាមានតំបន់វានឹងណាពលរដ្ឋវានៅពីពេញនឹងបង្កើតកូនបង្កើតចៅខ្ញុំជម្រាបណានៅចិត្តខ្ញុំមិនចេះតិចទេខ្ញុំជម្រាបទៅពេលដែលពួកជប៉ុនពួកអាឡម៉ង់ឲ្យមកបើករោងចក្រឡាននោះនេះណានោះអូម្នាក់ៗគេយកចិត្តណាគេយកចិត្តអាថ្នាក់ពួក Toyota ណាណាប្រធានគេណាថ្នាក់ដឹកនាំគេមកពីជប៉ុនមកអូគេទទួលអង្រៈតាក់គេអត់មានបរិវត្តអាមេរិកនឹងចេញទៅទទួលព្រោះគេគិតថាក្រាន់តែបើករោងចក្រនៅស្រុកគេណាបង្កើតនៅការមុខងារមានរបបមានមុខងារយ៉ាងច្រើនប្រជាអន្តរជាតិអាមេរិកទៅការខ្ញុំសូមជម្រាបទៅអានឹងហើយបានថាយើងជាម្ចាស់ទឹកម្ចាស់ដីណាអ្នកឯងមកបើកអីក៏តែអ្នកឯងមកបើកហើយត្រូវគ្រប់ច្បាប់ខ្ញុំហើយយកការនឹងអន្តរជាតិខ្ញុំធ្វើទៀតអញ្ចឹងសេដ្ឋកិច្ចអាមេរិកក៏គេជឿលឿនអានេះខ្លួនឯងបើកហើយឲ្យខ្មែរបើសិនជាជឿលឿនដូចយុថានោះនោះតំបន់ថាអភិអីត្រីកោនហ្នឹងមកបើករោងចក្ររបស់អីចឹងហើយពលរដ្ឋខ្មែរខ្លួនឯងរត់ឲ្យមកព្រៀបទៅធ្វើការគប់ប្រទេសដទៃហេតុអីព្រោះវាបើកមកវាយកជនជាតិយួនម្ដងហ្នឹងណាបង្កើតកូនបង្កើតចៅទៅវាមិនមែនដើម្បីចម្រើនខ្មែរណាហើយមិនក៏វាបោកខ្មែរថាលំនត្រីកោនហ្នឹងបើកទៅពលរដ្ឋខ្មែរអីសបោសบายណាស់ណាសេដ្ឋកិច្ចរួមអីណាដើម្បីជួយដោះស្រាយណាបញ្ហាណាខ្ញុំនិយាយទៅណាបរដ្ឋណាតកូលហ៊ុនដឹកនាំស្រុកយើងក៏មកសង្ឃឹមអសោះខ្ញុំនិយាយឲ្យម្សាឲ្យម្សាទៀតក៏សង្ឃឹមអសោះហើយចាដោយឥឡូវនេះវាគ្រាន់តែលបាយស្ពិនភ្នែកយើងទេតែប្រាប់ថាដកអីចេញពី CLV ឥឡូវថែមអមណាទៀតថែមអម D ណាស្រ័យទៅវាទៅអានឹងយើងបាទយើងជាខ្មែរវាហួសហេតុហើយបាទខ្ញុំសូមរំលឹកបងប្អូនខ្មែរខ្ញុំតែងតែជម្រាបរាល់ដងការសពថ្ងៃនេះបញ្ហារបស់យើងមិនមែនរឿងខ្មែរនឹងខ្មែរទេវាជាការពិតប្រកបណាស់បើសិនជារឿងខ្មែរនឹងខ្មែរខ្មែរមិនចាំបាច់ទៅរត់ចោលស្រុករាប់លានអញ្ចឹងទេហើយខ្មែរមិនចាំបាច់ត្រូវគេចាប់គេចងទាំងទេហើយសំបីតាវាដកគម្រោង CLV នេះយើងគិតមើលតែខ្ញុំទំលឹកឡើងនោះស្អីដែលត្រូវធ្វើធំបំផុតពីអ្នកដែលគេចាប់គេចងដោយចោតថាទៀងទីអារឿងដកពី CLV នៅស្រុកខ្មែរនោះគេចាប់ម៉េងពួកនឹងមកបានយើងជឿរឿងអារឿងវាដកទៅទៀតចាប់ម៉េងគេមនុស្សដែលវាធ្វើទុកបុកម្នេញនឹងមកបានយើងជាខ្មែរនឹងមានជំនឿចិត្តហើយនឹងសង្គមអន្តរជាតិមានជំនឿចិត្តខ្ញុំសូមថែមលើសពីនឹងទៅទៀតបោះលែងហើយអត់មានការបោះឆ្នោតត្រឹមត្រូវចំពោះខ្ញុំមកបើមិនអញ្ចឹងទេការសម្រេចចិត្តណាមួយក៏យើងទុកចិត្តអត់បានទេព្រោះពួកអាផ្ដាច់ការនេះយើងទុកចិត្តវាមិនបានណាពេលណាគេសំពងវាគេសំពីតវាទៅវាធ្វើវានឹងខិនបើទៅដោះដកចេញដកអីអញ្ចឹងទៅតែយើងចាំបាច់ណាបោះលែងហើយឲ្យមានការរៀបចំបោះឆ្នោតត្រឹមត្រូវដើម្បីការសម្រេចចិត្តណាមួយទៅអនាគតឲ្យខ្មែរនឹងមានសេចក្តីសង្ឃឹមបានថាអូរដ្ឋរដ្ឋាភិបាលនេះចេញមកពីការឆន្ទៈប្រជាពលរដ្ឋមែនមានការបោះឆ្នោតត្រឹមត្រូវមែនអញ្ចឹងការសម្រេចចិត្តណាឯណាមួយក៏យើងអស់ការបារម្ភហើយពលរដ្ឋខ្មែរលែងបារម្ភហើយណាបើថាឯបើសារស្អីបើសារពលរដ្ឋខ្មែរក៏ចូលរួមបើសារបកប្រឆាំងក៏ចូលរួមអញ្ចឹងយើងចូលរួមទប់ស្កាត់ទាំងអស់គ្នាអានេះវានៅតែកាន់គ្នាវាទៅវាចង់ដកវាចង់ដេញវាចង់ចាប់វាចង់ចងតែយើងមានជំនឿចិត្តអីណាចាបាទអញ្ចឹងមិនថាខ្ញុំស្អត់ដល់រាប់ណាពួកនេះទៅកាត់កាប់ស្រុកខ្ញុំក៏អត់មានជំនឿចិត្តអីបន្តិចតែលសោះបាទសូមអរគុណបាទចាអរគុណលោកស៊ីថាថាំចាសម្រាប់លោកសេងសុផាន់លោកមានពេលវេលា3នាទីចុងក្រោយចាសតើលោកមានអ្វីពីលើលោកស៊ីថាថាំតិចចាអឺខ្ញុំចង់បញ្ជាក់តិចថាអឺទឹកមរតប្រៃទេលោកហ៊ុនសែនហ្នឹងតាំងពីគាត់ធ្វើនាយករដ្ឋមន្ត្រីមកគឺគាត់និយាយភ្លាវមែនទែនចាប៉ុន្តែនៅមានមនុស្សដែលតាមនុស្សដែលអែបហ្នឹងមានខ្ញុំចាប់អារម្មណ៍ស្ដីរបស់លោកដែរនិយាយថាហ៊ុនសែនទឹកមរតមិនប្រៃហើយត្រង់ចំណុចនេះខ្ញុំនឹកឃើញដល់ហ៊ុនសែននិយាយថាបើសិនជាណានៅបន្តកាត់
ដើមឈើកាក់ព្រៃអីហ្នឹងជាងកាក់ព្រៃទៀតហ្នឹងហ៊ុនសែននឹងឲ្យនិយាយថាសាកលមើលមើលបើមិនហ៊ុនសែនធ្វើឲ្យមើលបើធ្វើមិនបានទេហ៊ុនសែនមិនកាត់កដៃកាត់ក្បាលអីណាណីជាសម្ដីមួយដែលយកជីវិតប្រមាថក៏ប៉ុន្តែព្រៃនៅតែអស់បានន័យថាសម្ដីរបស់ហ៊ុនសែនដូចលោកសេងសុផុនលើកឡើងមែនថាគ្មានតម្លៃណាធ្វើឲ្យគេគោរពទេរឹតតែយកជីវិតខ្លួនឯងទៅប្រមាថគេរឹតតែកាត់ប្រំគិលព្រៃភ្នំរបស់ខ្មែរអស់ព្រៃលេងចាស់សូមបន្តចាស់បាទចំណុចច្រើនដែលតែគាត់និយាយបាត់ដៃក្នុងដៃចឹងឯងដែលធ្វើឲ្យយើងចេះឆ្ងល់ថាហេតុអ្វីបានជាអំណាចកត់នៅគង់វងចឹងអំណាចដែលដល់គង់វងនឹងគឺជាអំណាចខ្លាំងខ្លាយដែលប្រើយុទ្ធសាស្ត្រមួយដែលយើងហៅថាកងទ័ពប្រើលុយកខ្មៅអញ្ចឹងណាហើយប្រើបងប្អូនកូនចៅខ្លួនឯងដូច្នេះកាលណាមុំទាំង3ដែលខ្វះស្ថាប័នរដ្ឋហើយពង្រឹងទៅស្ថាប័នបកនឹងធំជាងស្ថាប័នរដ្ឋអាហ្នឹងវាបាត់បង់ប្រទេសហើយអាហ្នឹងសូមឲ្យអ្នកស្ដាប់នឹងយកទៅគិតណាហើយបើសេដ្ឋកិច្ចមួយដែលធំធាត់ដោយអង្គការទាំង 3,000 នាក់នោះចាំអាមេរិកនឹងដាក់ទណ្ឌកម្មលីយ៉ុងផាត់នឹងដើម្បីទប់ពោះសេដ្ឋកិច្ចនឹងគឺជាសេដ្ឋកិច្ចឆក់ប្លន់ពីពលរដ្ឋចាគឺអង្គការទាំងអស់នឹងអត់មានបានបងពន់រដ្ឋទេហើយយកលុយយកដីយកអីរបស់រដ្ឋនឹងទៅវិនិយោគរុស៊ីចំណេញដោយមកភាកធំចែកទៅឲ្យបកកណ្ដាលអំណាចហើយនឹងបុគ្គលអ្នកមានអំណាចពុកលួយខ្លួនឯងຕົកកបោអញ្ចឹងរដ្ឋក្រហ្មងរដ្ឋអត់មានលុយទេហើយពន្ធដារពីប្រជាពលរដ្ឋនៅតែប្រមូលចាប្រមូលទៅគឺអាពន្ធដារនឹងប្រានឹងក៏អត់មានតម្លាភាពទៀតជាប្រវត្តិត្រូវដឹងថាពន្ធដែលជាប្រវត្តិបងនឹងមានច្រើនយ៉ាងណាពន្ធដីពន្ធផ្ទះពន្ធឡានហើយពន្ធដែលយើងប្រើប្រចាំថ្ងៃគេហៅថាបាត់ VAT ណាគឺនៅពីកម្ពុជាយើង 10% ក្នុង GDP ដែលជាប្រវត្តិគេនិយាយថាមួយឆ្នាំគាត់ប្រហែលជារយចំនួនបានប្រហែល 2,000 អញ្ចឹងយើងបងចូលរត់200 10% ហ្នឹងអញ្ចឹងច្រើនណាស់ណាក្នុងជាប្រវត្តិម្នាក់200ចុះ14លាននេះគុណទៅ200ទៅ